ជុំរៀបសួរពុកម៉ែបងប្អូនជាទីមិត្តត្រីថ្ងៃនេះខ្ញុំនឹងយកមុខម្ហូបជៀនជួនយកមកធ្វើចែកជូនបងប្អូនទស្សនានៅពេលបន្តិចទៀតនេះដំបងគេដាក់ត្រីបងប្អូនដាក់ខ្លាញ់ឯងដាក់ត្រីជូនត្រីសិនបងអានឹងជូនជូនជាត្រីសិនជូនត្រីកញ្ចក់ដំបងយើងជិនត្រីជាមុនសិនឥឡូវស្រួយហើយបងប្អូនមានគេជឿជូនមិនតន់ដាក់ជឿគេថាជឿសិនបងប្អូននេះគឺជាសៀងបងប្អូនសៀងនេះត្រីដែលយើងបានជៀនហើយជាមួយនឹងខ្ញីបាទខ្ញីបងប្អូនមិញសៀងឥឡូវខ្ញីខ្ញីនឹងត្រីបងប្អូននេះបងប្អូនយើងចូលដាក់ខ្លាញ់ម្ដងទៀតទៅមកតមកយើងដាក់ខ្ញីI'm
ต่อมอคือยืนดักตีนบองโตดักตีนโตมสอมออกคนยังออกแตรคน